OK បងប្អូនសម្រាប់ក្រោយខ្នងខ្ញុំនេះ Mazda 2នេះឡានថ្មីបងប្អូនហើយតម្លៃត្រឹមតែ19,999ទេប្រចាំខែបងអាចបង់បាន25ខែត្រង់ហើយមួយខែបងបង់ត្រឹមតែជាង100ដុល្លារទៅជាង200ដុល្លារទេបងបងអាចយកឡាននេះជិះបានណានេះពណ៌ថ្មីខ្ញុំថតជូនបងប្អូនមើលអញ្ចឹងតើយើងទៅមើលរូបរាងឡានទាំងអស់គ្នាមកជុំបាទ OK បងប្អូនកក់មុន2000បាទកក់មុន2000យកឡាននេះជិះបានហើយសម្រាប់ឡាននេះ Mazda 2 2025ឡានថ្មីខ្លាញ់គោបងប្អូននេះអាចមើលបានណានៅស្កុតនៅទាំងអស់យើងអានរបស់ខ្លួនឯងបានអានេះមួយខែបងចាប់ពី100ដុល្លារជាងឡើងណាបងប្អូនបាទហើយសម្រាប់ឡាននេះបងបងអាចមកមើលផ្ទាល់បាននេះយកទៅអានរបស់ខ្លួនឯងមកបងស្កុតនៅស្កុតនៅទាំងអស់បាទពណ៌នេះពណ៌ថ្មីទេពណ៌យើងហៅថាពណ៌ Aero Grey អានេះមានធានាជាក្រុមហ៊ុន3ឆ្នាំអឺសម្រាប់ឡាន Mazda 2នេះម៉ាស៊ីនរបស់វា1.5បាទ1.5 100គីឡូវាស៊ីខ្ទង់ប្រហែលជា5លីត្រអីទេបងប្អូនសំចៃហើយសំខាន់ឡានរបស់ជប៉ុនប្រើមួយដឹងមួយហ្មងបងប្អូនមានការធានាចេញពីក្រុមហ៊ុន3ឆ្នាំហើយបងបងដែលអត់ចេះមើលឡានរកមើលឡានបន្តិចឥឡូវមកទិញឡានថ្មីបងប្អូនខ្ញុំបញ្ជាក់បងតិចណាតម្លៃ19,999នេះគឺជាប្រភេទឡានថ្មីខ្លាញ់គោដែលមានការធានាចេញពីក្រុមហ៊ុន3ឆ្នាំឬ100000គីឡូម៉ែត្រអឺសម្រាប់ឡានមួយគ្រឿងនេះបញ្ជាក់បងប្អូនបន្តិចអឺបងប្អូនដែលចង់បានអាចតាក់ទងមកខ្ញុំឥឡូវនេះអាច call កក់ក៏បានដែរព្រោះខ្លាចអស់ស្តុកអាច call មកកក់បាននៅស្កុតទាំងអស់អញ្ចឹងឡាននេះតម្លៃ19,999ហើយបង់ប្រចាំខែវាចាប់ពី100ដុល្លារជាងបាទ។